ត្រូវអប់រំខ្លួនឯងឲ្យបានចិត្តស្ងប់ទើបបានសន្តិភាពសម្រាប់ខ្លួនឯងព្រោះកាលណាបើចិត្តស្ងប់ប្រៀបដូចជាទឹកកាលណាដែលជាទឹកគឺត្រជាក់ល្អមិនមានភ្លើងណាមកដុតខ្លួនយើងបានឡើយត្រូវអប់រំចម្រើនបន្ទុំបញ្ញាកាលណាបញ្ញាកើតមានទើបជាអាវុធសម្រាប់កាប់ឆ្ការដោះស្រាយរាល់បញ្ហាទើបបាននូវសន្តិភាពជាសកលត្រូវចេះប្រយ័ត្នគំនិតព្រោះគំនិតគឺជាប្រភពនៃសុខនិងទុក្ខកាលណាគំនិតបែបណាភាពសុខនិងទុក្ខក៏បែបនោះគំនិតគឺជាអ្នកបង្កើតនូវសមិទ្ធផលកាលណាគំនិតជាកុសលសេចក្តីសុខសេចក្តីចម្រើនក៏រមែងកើតឡើងបើគំនិតជាអកុសលសេចក្តីអន្តរាយក៏រមែងនឹងកើតឡើងដូច្នេះចូលប្រយ័ត្នគំនិតឲ្យបានសពសពកាលត្រូវដាស់